ចាំបាច់ណាស់នៅក្នុងការមានវិន័យសម្រាប់បំណងជីវិតរបស់ខ្លួនព្រមទាំងជាច្បាប់នៃការប្រៀនប្រដៅដើម្បីសម្រួមកាយវាចានិងចិត្តឲ្យបានត្រឹមត្រូវដូច្នេះនាងខ្ញុំក៏សូមលោកយកនៅអ្នកប្រាជ្ញមេរុកនោះគឺសូក្រាតគឺជាបុគ្គលម្នាក់ដែលមានរូបរាងកាយអាក្រក់ដែលមិនគួរឲ្យមើលសោះចំណែកឯមុខមាត់របស់គាត់ក៏មិនគួរឲ្យចូលចិត្តដែរសូក្រាតបានខ្លាចជាអ្នកទស្សនវិជ្ជាម្នាក់ ដែលសំខាន់នឹងលបិលលបាយនៅក្នុងប្រវត្តិសាស្ត្ររបស់ពិភពលោកការងាររបស់គាត់គឺការនិយាយរិះគន់ទៅឲ្យមនុស្សទាំងអស់នៅក្នុងនៃការលម្អនេះគឺជាវិធីសាស្ត្ររបស់សូក្រាតដូច្នេះគាត់ក៏មានវិន័យផ្ទាល់ខ្លួនសម្រាប់ពង្រឹកនិងអភិវឌ្ឍសមត្ថភាពរបស់គាត់ដែរការរស់នៅរបស់សូក្រាតមានសភាពតឹងតែងចំពោះខ្លួនឯងណាស់ជាពិសេសតាក់ទងនឹងចំណីអាហារនិងសម្លៀកបំពាក់ រហូតដល់ជនជាតិស៊ុយម្នាក់លោកមានឈ្មោះថាអង់ឌីហ្វុងបាននិយាយស្ដីបន្ទោសឲ្យគាត់ថាគ្មានឈ្មោះបម្រើគេក៏ក្រៃក្ររហែមរហាមឯណាដែលធន់ទ្រាំបានដោយគាត់ឬដែលចង់រស់នៅដូចគាត់នោះទេជំនួសប៉ូលមហោមហារបស់លោកវីស្កុំស្គៀងជាងគេនៅលើផែនដីនេះម្យ៉ាងវិញទៀតលោកមិនត្រឹមតែមានសម្លៀកបំពាក់រយៈរយៈប៉ុណ្ណោះទេប៉ុន្តែពេញរយៈវេលាមួយឆ្នាំ លោកមានសម្លៀកបំពាក់តែមួយសម្រាប់តែប៉ុណ្ណោះខែក្តៅក៏ដូចជាខែត្រជាក់លើពីនឹងទៅទៀតលោកដើរទៅណាមកណាតែជើងទៅទេគ្មានពាក់ស្បែកជើងអ្វីនឹងគេទេប៉ុន្តែសូក្រាតបានបង្ហាញដល់ជននេះថាគាត់នេះចូលច្រឡំទៅខ្លួនឯងប៉ុណ្ណោះប្រសិនបើគាត់យល់ថាសុភមង្គលស្ថិតនៅលើសភាពសម្បូរសប្បាយនិងភាពឆ្ងាញ់ពិសានោះខ្ញុំយល់ថាគាត់ពោលដល់កង្វះនៃសេចក្តីត្រូវការ គឺជាគុណសម្បត្តិរបស់ព្រះដូច្នេះការណាមនុស្សកាន់តែលែងមានចំណងនិងលែងមានសេចក្តីត្រូវការនោះគេកាន់តែធ្វើដំណើរទៅជិតព្រះជាមិនខានឡើយដោយបង្ហាញខ្លួនជាអ្នកមានសីលធម៌បរិសុទ្ធបែបនេះទើបសូក្រាតជៀសវាងមិនរួចពីការជួបប្រទះនៅប្រជាប្រិយភាពដ៏ផ្លូវក្រឡាប់ជនណាណាក៏មានការស្នើសើរចំពោះរង្គាត់ដែរជាពិសេសនៅក្នុងទីក្រុងមួយដូចជាទីក្រុងអាថេន ដែលរបៀបរស់នៅរបស់សូក្រាតបានលេចឡើងជាគំរូមួយដល់អស្ចារ្យប៉ូលសម្បីតអ្នកគ្មានកម្លាំងនឹងរស់នៅក្នុងកន្លងធម៌ដូចជាសូក្រាតក៏ត្រូវមានកាតព្វកិច្ចដល់យុត្តិធម៌ចំពោះអ្នកដែលអាចរស់នៅបែបនេះដែរជីវិតរបស់សូក្រាតបានមិនដល់ឪពុករាជជនដូចគ្នាមានការសិទ្ធិសារជាទូទៅហើយបានណែនាំមនុស្សភ្លុកទឹកភ្លុកដីឲ្យមកជួបគាត់ នៅសាវៈតាំងចាស់តាំងក្មេងដែលមានសេចក្តីរំភើបញាប់ញ័រនៅក្នុងការស្ដាប់ពាក្យសម្ដីទូន្មានរបស់គាត់ជាជាងការបានទៅសប្បាយភ្លើតភ្លើននៅក្នុងល្បែងឆាក់ទិញអារម្មណ៍គ្រប់បែបយ៉ាងឥទ្ធិពលឆាក់ទិញរបស់សូក្រាតរឹតតែមានកម្លាំងស្នាយយ៉ាងខ្លាំងថែមទៅទៀតនៅពេលដែលគាត់បានដាក់ច្បាប់បន្តឹងតែចំពោះរកគាត់ប៉ុណ្ណោះក៏ប៉ុន្តែគាត់តាំងតែមានការបន្ធូរបន្ថយជានិច្ចសម្រាប់ជាការសម្រួលជីវិតដល់អ្នកដទី កត្តាបកិច្ចទី1ដែលគាត់បានសាកល្បងឲ្យយុវជនស្ដាប់មេរៀនរបស់គាត់គោរពប្រណិប័តគឺការមានចិត្តសទ្ធាជ្រះថ្លាចំពោះព្រះបន្ទាប់មកគាត់ក៏បានប្រើឥទ្ធិពលសិលធម៌របស់គាត់ដើម្បីជំរុញពួកអ្នកទាំងនេះទៅតាមសមត្ថភាពដែលគាត់អាចធ្វើបានដោយជួយឲ្យពួកអ្នកទាំងនេះចេះរស់នៅក្នុងសភាពអត់ធ្មត់នៅក្នុងជីវិតខ្វះខាត ជាវៀងជីវិតរុងរឿងសប្បាយនិងសេចក្តីសម្រាប់ពីព្រោះគ្រឿងផ្លើតផ្លើនបំផន់អារម្មណ៍ទាំងអស់នេះតែងតែឲ្យពួកគេបាត់បង់នូវកំណត់ទ្រព្យដ៏មានតម្លៃថ្លៃថ្លាជាទីបំផុតដែលគ្មានអ្វីប្រៀបតំបានពោលគឺសេរីភាពរបៀបដែលលោកគ្រូធំបានបង្ហាត់បង្រៀនអំពីសីលធម៌តែងតែស្នើឆក់ទាញដល់ពិតប្រាកដពីព្រោះមានសភាពជាការនិយាយគ្នាយ៉ាងធម្មតាការបដូរយោបល់គ្នាទៅវិញទៅមកដោយចៃដន្យ ដោយគ្មានការចាត់តាំងកម្មវត្ថុអ្វីដល់ពិតប្រាកដឡើយជាដំបូងគាត់តែងតែផ្ដាំកោអភិសាជាមួយនឹងជនទី1ដែលគាត់បានជួបប្រទះដោយចោទជាសំណួរដោយជាមនុស្សម្នាក់ដែលចង់ចេះចង់ដឹងជាបន្ទាប់ដោយឆ្លៀតឱកាសអំពីចំហគពោះរបស់គាត់ទៅលើចំណុចខ្សោយនៃចម្លើយដែលគាត់សន្ទនាបានធ្វើមកចំពោះគាត់សូក្រាតក៏បានណែនាំអ្នកទាំងនោះឲ្យនិយាយប្រឆាំងនឹងខ្លួនឯង ដោយឲ្យនិយាយជាន់កែងជើងខ្លួនឯងបើប្រៀបធៀបជាមួយនឹងមតិអ្នកទាំងនេះបានអះអាងតាំងពីដំបូងទីនៃការយកចិត្តវិញ្ញាណ
quá tên tới chùm này bế ở còn lát thằng ngày. Tớ mới thằng ngày nếu không xong này giấc này sẽ là thỏa bạp này. Đại nẹ phóng tại đây là tôi xóa cùng chiến định. Sau khi mình là nam mà nế bạn chạy tranh từ quỳnh lời. Hà chiếc bạch đá tôi xin lại với chía. Nâng chiếc bạch đá vì chiếc xác này dỗ bài. Rồi chiếc chân ạ thề nếp bế nốt. Tớ tôi xóa quạt thá. Chiếc viết không mình bố cái này dưới. Bố cái xúa. Bố cái xa lời. Tí nà mình sâu krat. Tí nốt mình mà nốt cháu mà rộng chụm chật. Cách cá rộng bỏ quát. Cứ cá xoay rộng cá bất. Mình sâu phép về này cháy. Xong hẹt phó. Mình đồng lấy. Mình sâu chi về thố. Sở là thố. Đại cả tan tầng ní. Chiếc lẽ cần ạ rộng bỏ rốt. Nâng chạy bạp. Hết này hơi. Tớp sâu krat. Bạn khai từ chiều về rét bỏ rõ. Nước khăn đồn chật này bởi chiếc chuẩn con ạ thèn. Đại hiến là bọn chí vật đang bay cao phía cho bác này tí cổ rộng ở thành. Nâng chí mà nú, bỏ bánh tự đòi con nửa thóa, sợ là thóa, ổn đồng gặp tế, nâng tốt sở nạ. Thôi bắt tay quạt sẽ lập cả bật mến, tay tốt sở nạ được bỏ quạt, nơi tay rúa nâng lập bay lập bánh phía bánh phục lộ. Được chứ nế, việc này được bỏ quạt mùi tiệt nú. Cứ quạt mặt đại cất bị phá và dạy tốt luôn lại. Thank you.